Thế thiết em mau vinh ông mà chung à ông tâm tranh bên ông mau anh ra mình
ក្រោយអត់ស្គាល់ដល់លឺសំឡេងបាទបាទបាទឡប់ទៅគ្នាអូហ្នឹងឯងពីនេះចាតាមនោះធូលឧបវាបានទេបងយកយកមានអ្នកបឡំមានពាក់មកពីនេះតែជំនួយជំនួយតែមួយក៏មួយអត់ធ្វើពីបកណែមួយវាតើយ៉ាងណាណាអូតាមទៅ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 តែវាចូលទៅក្នុងបាទមកលោកអញ្ចឹងយឺមើលកាមេរ៉ាថតជាប Thôi rồi.